បាទខ្ញុំបាទម៉ៃកលម៉ុកឬក៏មកសំអល់រសនៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆាលតរដ្ឋណតខេឡៃណាគ zenesulf ក្រុមជម្រាបសួរបាទក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្តល្អថ្លៃថ្លាប្រកបទៅដោយបញ្ញាជួយរំលែកនៅសក្តីទុកចំពោះអ្នកកំពុងតែទទួលនៅការលំបាកក្នុងជីវភាពរស់នៅនៅឯភូមិប្រេកថៃបាទបាទ ព្រ <payment>, <m Risons> <smell> <mills> ិនថាគ <aras> ួរឲ well, ្យកំសត់មែនតើអង្គពូមីបាទព្រិនតែគាត់គួរនៅតែពីបាទនៅក្នុងវេលាក្រៀននេះផងដែរបាទខ្ញុំបាទម៉ៃក្រូមុកឬក៏មុខសំអល់ក៏សូមន้อมបងប្អូនទាំងអស់គ្នាទៅទស្សនានៅទស្សនៈភាពនៅឯភូមិប្រេកថៃឃុំរកាខ្ពស់ស្រុកស្អាងឯខេត្តកណ្ដាលបាទប៉ុន្តែឥឡូវនេះក្នុងពេលថ្មីថ្មីគឺគេຈັດចូលទៅក្នុង អាយក្រុងតាខ្មៅទៅហើយបាទហើយបងប្អូនឃើញថាទស្សនវិទ្យានៅខាងក្រោយនេះគឺភូមិប្រេតថ្ីហើយបាទដែលយើងធ្លាប់តែទៅទីនោះដោយប្រវត្តិនិងពតព្រមទាំងសម្បត្តិជុនជាប្រុសវ័យក្មេងចូលរួមក្នុងកិច្ចការដែលជាកូនរបស់តាម៉ៃកូតាម៉ៃបាទបាទកូននេះគឺមានប្រវត្តិរឿងរ៉ាវវិញឆ្ងាយខ្ញុំគੋมัน លោកយកមកអត្ថាធិប្បាយចំពោះប្រវត្តិកូនឈុនណាបាទហើយកូនឈុនស្គាល់យូរហើយខ្ញុំបាទជួយទៅដល់កូនឈុំស្រឡាញ់ទុកដូចជាកូនបាទហើយបើយើងនិយាយថាកូនធွာវាໄຂពេកប៉ុន្តែដោយសារខ្ញុំស្រឡាញ់ចែងពីបេះដូងរបស់ខ្ញុំគឺខ្ញុំទុកជាកូនចិញ្ចឹមបាទប្រវត្តិកូនឈុំគឺ នៅឯព្រៃវែងតាំងពីអាយុជាង10ឆ្នាំមកម្លេះគឺកំសត់ទូរគតណាស់ហើយក៏បានស្ដាប់នៅប្រវត្តិរឿងរ៉ាវរបស់កូនឈុនខ្លះមកហើយដែលបានរាយរ៉ាប់ប្រចាំបន្តបងប្អូនហើយខ្ញុំហៅជាទី1ជាទី2ទី3ថាកូនជប់ហៅណាហ្នឹងហើយប៉ុន្តែទី3ខ្ញុំហៅមកបាទហើយកូនឈុនក៏មានទឹកចិត្ត សពរដ្ឋដែលបានធ្វើនៅផ្នែកសពរដ្ឋធននេះអស់ជាកาลយូរអង្វែងមកហើយប៉ុន្តែដោយសារគຸນឈុនមានកិច្ចការរវល់នៅក្នុងក្រុមហ៊ុនរបស់គាត់លហើយខ្ញុំមិនអាចហៅគຸນឈុនមកទេប៉ុន្តែដោយសារឥឡូវនេះជំងឺបៀតเบียนគຸນឈុនបាត់បង់កិច្ចការជាកาลរហොមមួយដែរបាទមានពេលទំនេរមកជួយកិច្ចការខាងសពរដ្ឋធននេះគឺមានក្បត់ពិសោធន៍យ៉ាងយូរហើយបាទ ហើយឥឡូវនេះកំពុងតសិក្សារៀនសូត្រអំពីលោកគ្រូគឺលោកគ្រូពូតាវុតឲ្យនឹងលោកគ្រូពូតាតាតែចូលជាមួយខ្ញុំកាតាអស់ហើយបាទឡហើយសិកដីសង្ខេបមានប្រមាណប៉ុណ្ណេះបាទហើយនឹងនំបងប្អូនទាំងអស់គ្នាបានទស្សនានៅទស្សនៈមូលទាំងស្រុង នៅឯភូមិប្រេតໄថឯខុំរកាខ្ពស់នៅឯស្រុកស្អាងខេត្តកណ្ដាលដោយខ្ញុំបាទបានជម្រាបមកហើយហើយបានកាត់ចូលទៅក្រុងតាខ្មៅរួចមកហើយបាទហើយយើងមើលឃើញថាអត្តធិបភាពទាំងអស់នេះបាទឃើញខ្មែងកំពុងតាលេងទឹកហើយនឹងផ្ទះដែលបាក់បាយខូចខាតអស់ជាច្រើនអនលើហើយនៅទីនេះបាទគឺជាទំនប់ហើយមានអ្នករស់នៅទីនេះ គឺត្រូវរុញច្រាមឲ្យទៅនៅទីនោះព្រោះដីនោះជាដីចំណៃខណោលហើយបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាឬមួយក៏អ៊ំពូមីងឬក៏ក្មួយតាយាយចៅចៅទាំងអស់គ្នារសនៅទីនេះបាទខ្ញុំបាទនឹងនាំយកទស្សនទានទាំងអស់នេះចូលចែកជូនទៅដល់បងប្អូនទាំងអស់គ្នាហើយទីនេះបាទຕະឡប់ទៅវិញទីនេះគឺកន្លែងចំណៃខណោលទេបាទបងប្អូនឃើញថា សេដ្ឋភាពនៅទីនេះយើងឃើញនៅថ្នល់តូចមួយបាទគឺជាដំណប់ទេបាទហើយនឹងបានសង់ផ្ទះទៅខាងក្រៅឯមាត់ស្ទឹងឬក៏អូឯនោះបាទហើយផ្ទះទាំងអស់នោះបងប្អូនមើលទៅឃើញថាពុកបាក់មានការលំបាកយ៉ាងច្រើនហើយរស់នៅដោយការលំបាកឃើញសង្ក اسي គឺប្រ ទៅដោយសង្កសីបាទហើយផ្ទះនោះលរហិតល ਹਾ យខូចខាតអស់ហើយនៅពេលទឹកឡើងមកគឺឡើងសឹងតែស្មើនឹងខ្នងទំនប់នោះឯងបាទហើយនៅពេលឥឡូវនេះនឹងចូលទៅដល់ភូមិហើយបាទហើយបានឃើញនៅអពុវត្តបາກឡានចូលទៅហើយបាទហើយទៅដល់ភូមិនោះគឺទៅលើនេះទៅ3ညហើយក៏ឃើញពុវត្ត ដល់ត្រែងត្រាងចេញមកក្តីក្ត្រាបាទហើយក៏បានដើរមកសួរសុកតុកហើយនឹងសំណេះសំណាលចំពោះសម្បត្តិជុនដែលកំពុងតែកាន់កាមេរ៉ាព្រមទាំងមើលមុខតាសុភាពគឺលោកតាត បាទពុទ្ធកំពុងតែមានការត្រេកឃ្លានទៅទីពងក្រូចបាទតែឃើញមើលទៅដូចឆ្ងាញ់ណាស់ពងក្រូចរបស់ពុទ្ធបាទហើយអ៊ីចឹងក៏យើងត្រឡប់មកឯផ្ទះដែលអ្នករស់នៅទីនោះដែលជាអ្នកក្រខ្សត់អត់បူមាននៅទីពឹងបាទហើយពុទ្ធក៏បានទៅអង្គុយនៅទីនោះ ឆ្លៀតនៅឱកាសនេះផងដែរបាទបានផ្តិតយកនូវទស្សនយភាពរបស់នេះដើម្បីចែកជូនដល់បងប្អូនបានទស្សនានៅសកម្មភាពពិតៗរបស់អ្នកទាំង3នោះបាទហើយក្នុងការធ្វើដំណើរទៅទីនេះបាទមិនមែនជាការស្រួលទេបាទបងប្អូនឃើញថាពុតឆ្លងឈ្ពានហើយនឹងឆ្លងនៅភុកហើយបងប្អូនឃើញថាទំនប់មានការចោតណានៅទីនោះឃើញទេ ជំនប់ហើយទស្សនវិទ្យាទាំងស្រុងបងប្អូនទាំងអស់គ្នាបានឃើញហើយហើយនៅក្នុងជីវភាពរស់នៅអ្នកទីនោះគឺអាស្រ័យពឹងទៅលើទឹកនៅក្រោយផ្ទះនេះហើយបាទដោយគាគាត់ទៅរកក្តាមរកខ្យងរកត្រីរាវលៀសហើយនឹងបងប្អូនឃើញវាលនៅក្រោយផ្ទះរបស់គាត់ នោះគឺជាអាយុជីវិតរបស់គាត់ហើយនោះគឺជីវភាពដែលគាត់រស់នៅបាទគាត់ពុំមានអវ័យទទួលទានទេរៀបបានក្តាមខ្យងលៀសត្រីសាច់បន្តិចបន្តួចគាត់អាចបានធ្វើដំណើទៅបឹងខាងក្រៅផ្ទះគាត់នោះដែលមានទឹកយ៉ាងល ਹਾ ហាចហើយគាត់អាចទៅបេះប្រគួនប្រលិតឬមួយក៏រកជាតិផ្សេងផ្សេងដែលដូចកពីងពួយអីជាដើម បាទតើជាកញ្ឆែតអីជាដើមដែលដោះនៅទីនោះគាត់យកមកដើម្បីឆ្លលជាអាហារពេលព្រឹកពេលល្ងាចអញ្ចឹងទៅដកស្រាយនៅបញ្ហាដល់លំបាកនេះបាទបងប្អូនមើលទស្សនៈភាពរួមនៅទីនោះគឺគាត់កាត់កំផ្លោកបាទកំផ្លោកបើយើងដើមវែងចេះយើងຫາត្រកៀតព្រោះអីខ្ញុំបាទធ្លាប់រសនៅអាអាភ្នំពេញដែរបាទ ខ្ញុំនៅទួលកោកចិត្តបឹងសយ៉ាបឥឡូវហ្នឹងក៏បាក់បៃខូចខាតអស់ហើយគឺត្រូវលុបដីលែងស្កល់ទីកន្លែងអស់ហើយហើយខ្ញុំក៏ឆ្លត់ទៅរៀនហើយខ្ញុំតែងតែឆ្លងស្ពានវត្តនោះគឺវត្តនោះគឺសាលាខ្ញុំរៀនហើយហើយខ្ញុំមិនដឹងទីវត្តទៅវ័យទេខ្ញុំផ្លិចប៉ុន្តែខ្ញុំដើរទៅតាមភូមិខ្ញុំនោះគឺឃើញផ្កាតាគៀតវែងវែងបាទព្រមទាំងកផ្លោកផងហើយបងប្អូនឃើញទស្សនៈជីវរ ទា bashar, ំងអស់គ្នាហើយគឺគាត់មុខរបរគឺកាត់ប្រ껃ណាស់ហើយយកមកហាលឃើញថាពិសពេញនឹងតែម្ដងហើយបើតាមព័ត៌មានពួកយើងខ្ញុំទាំងអស់គ្នាចុះទៅទីនោះសាកសួរគាត់គឺគាត់កាត់មួយអាទិត្យបានត្រឹមតែ3 4ឬក៏50000ប៉ុណ្ណោះទេបាទគឺកំសត់មែនតែនហើយបងប្អូនឃើញនៅទស្សនទធៀបទាំងអស់នេះហើយបាទគាត់រស់នៅលំបាក់យ៉ាប់យ៉ាប់គ្មានអ្វីគួរចំណាប់ចំនួន ដែលបានថាលិកានិងចិញ្ចឹមនៅកូនគាត់ទេដូចជាលោកយាយផលអីជាដើមបាទយើងបានទៅទីនោះហើយគឺគាត់បានធ្វើសំណိုင်းយកមកចិញ្ចឹមចៅបាទកំសត់មែនតើបាទកំសត់ណាស់ហើយគាត់ដល់តើ4ចំនួនឯនោះបាទគាត់ក៏ជីវភាពលំបាកកូនគាត់ក៏ជីវភាពលំបាកហើយចំណាយចៅគាត់ក៏ជីវភាពលំបាកហើយគាត់ចិញ្ចឹមចៅមួយនេះ អាយុ8ឆ្នាំបាទជាចាវទួតរបស់គាត់បាទមើលទៅ4ជំនន្ននកំសត់មែនតែនបាទហើយយើងបែទៅមើលនៅទស្សនវិជ្ជាខាងការក្រ ாய் ផ្ទះបាទឃើញថាគាត់ខិតខំប្រឹងប្រែងណាស់បាទហើយគាត់ដើមជាបន្លែបង្ការអីជាដើមហើយយើងឃើញថាមានមានអវ័យខ្លះបាទមានដើមរណងដែរដែលវាឡើងលឺត្រងឃើញថារណុករណ ael គឺមើលទៅវែងវែងល្អណាស់គ្រាន់តែជួយដោះស្រាយនៃជីវភាពរបស់គាត់ផងដែរបាទហើយយើងមើលទៅឃើញមានដើមអ வை បាទគឺដើមមជូរគឺជាដើមអ வை បាទហើយដើមមជូរនេះគឺថាបើមានបិលមកទេទៅជាមួយនឹងគឺស្រកទឹកមកតតែម្ដងបាទហើយយើងឃើញថាគាត់ខិតខំប្រឹងប្រែងក្នុងក្នុងការដាំបន្លោះក្នុងជីវភាព សេងសេងណាបាទដូចជាដើមកន្ទួតនេះគួរឲ្យស្រក់ទឹកមាត់ណានោណាក៏ចូកចិត្តដែរចូកចិត្តដូចគ្នាគឺថាយើងយកមកដាក់ជ្រុញប៉ែឬពុកក៏ជិលលក់ទឹកត្រីហើយនឹងដាក់ដែងស្កបន្តិចបន្តិចទៅបាទហើយនឹងដាក់អំទេបន្តិចបន្តិចទៅគួរឲ្យស្រក់ទឹកមាត់ណែនតែនបាទហើយអ្នកទាំងអស់គ្នាទៅទីនោះ បកតបើវ៉ាត់រីម៉ូទឆុនសាអាហើយឬនៅបាទបើសាកប្រាប់ផងវិសរៈទឹកមាត់ដែរបាទហើយយើងមើលទស្សនវិជ្ជានៅខាងនោះគឺឃើញផ្ទះបាទសងចូលទៅឯក្នុងទឹកហើយមកខាងនៅក្នុងដំណប់គឺថាបើយើងមើលទៅឃើញទស្សនវិជ្ជាឃើញផ្លូវមួយច្រកហើយមានអ្នកដែរ លក់ដូរបើកម៉ូតូមួយមួយមួយមកផងដែរបាទគឺទៅមុខរបរគាត់បើយើងអាចជួយជ្រុំជ្រែងទៅដល់ពួកគាត់ដែលមានសមត្ថភាពដែលខិតខំប្រឹងប្រែងបាទម៉ូតូកញ្ចាស់មួយបាទត្រឹមតែ350ហើយយើងផ្ដលនៅថវិកាឲ្យគាត់100អីចឹងទៅឲ្យគាត់ទិញរបស់នេះរបស់នោះគាត់ដែរអាចធ្វើដំណើរទៅទីឆ្ងាយទីនេះទីនោះលក់ជាអវ័យៗលក់អវ័យក៏បានដែរហើយ អឺភេរចរានគឺភរិយាគាត់មានកិច្ចការធ្វើដែរប៉ុន្តែដោយសាររងចាក់បាត់បាទគាត់ត្រូវនៅមើកូនដោយក្មួយស្រីភៀបសុផលអីជាដើមបាទខ្ញុំលើដៃដប់ដល់សពដល់ជុនអ្ហាគុមេតាជួយខ្ញុំមកភួយយកអាយុក្មេងក្មេងកូនតូចឲ្យមានអ្នកមើលចង់ធ្វើអเอกធឿនកើតពេលកូនឈឺក៏អត់មានដូចយកកូនទៅប៉ែតហើយកូនបាយទឹកកំបោ ត្រីទៅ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 មានមិនបានហូបបណ្ណាថ្ងៃហូបតើប្រហែលគ្មាននឹងខ្លួនហាងឯងគ្មានមកក៏ក៏អត់ហូបថ្ងៃឬក៏ចាំគេមកទឹកបាយម្ដងមកទឹកម្ដងបាយម្ដងបើបាយមកមិនបានហូបចាអត់បាយក៏អត់ទៅអត់ទៅកូនឈឺអោកូនយកមកអត់មានលុយយកទៅបើក អត់ស្រៃភាពសុផលអីជាដើមបាទគ្មានទៅដោះគោឲ្យកូនញ៉ាំទេគឺមិនមែនពួកគាត់មិនប្រឹងប្រែងទេគឺខ្ញុំគោរពដោយសេចក្តីស្មោះត្រង់ចំពោះក្នុងការដែលបងប្អូនទាំងអស់គ្នាមានទឹកចិត្តខំប្រឹងប្រែងក្នុងជីវិតបាទអាយុក៏មិនអង្រួនដើមឈើដើម្បីធ្លាក់លួយចេញមកពីលើមេឃទេបាទយើងត្រូវខិតខំប្រឹងប្រែងហើយយើងនៅទីនេះក៏ពងតាទស្សនានៅជីវភាពរស់នៅនៅឯភូមិព្រែកថៃបាទ ហើយនៅក្នុងឃុំរកាខ្ពស់នៅស្រុកស្អាងហើយនៅខេត្តកណ្ដាលបាទនេះគឺទស្សនវិជ្ជានៅអវ័យអវ័យនៅទីនេះទាំងអស់ហើយគឺថាពួកគាត់រសនៅក្នុងភូមិនេះយើងធ្លាប់តាឃើញភូមិគឺមានដីរសនៅបាទមានដ ாம் ដូងដ ாம் អីចឹងប៉ុន្តែពួកគាត់រសនៅលើខ្នងទំនប់ទេបាទហើយអ្នកដែលគ្មាននៅជីវភាពខ្ញុំអាច មានថាវិការនិងប្រាក់ចំណូលគ្រប់គ្រាន់គឺពួកគាត់អាចជម្រើសទេបាទដីនោះក៏ភាគច្រើនជាដីរត់បាទគាត់សុំរត់រសនៅដោយសារដីដតទីទៀតត្រូវបានគេយកទៅធ្វើអ្វីៗដើម្បីអភិវឌ្ឍរួចអត់ទៅហើយបាទពួកគាត់គ្មានឱកាសទេគឺរស់នៅទីនោះយើងឃើញថាស្ពាននេះ គឺជាស្ពានឆ្លងទៅឯភូមិព្រៃໄធិហើយបាទហើយព្រមទាំងឃើញកូនខ្មែងលេងនៅទីនោះឲ្យតែម៉ៃសបាយរីករាយមែនតើបាទធម្មតាខ្មែងក្រាន់តែបានបន្តិចមិនទួចដូចជាចៅប្រុសនេះអញ្ចឹងបាទเติบតែមកពីសាលាហើយក្រាន់តែបានទឹកអំពើបន្តិចមិនទួចគឺញ៉ាំញាយគេញ៉ាយឯងបាទគួរឲ្យស្រាក់ទឹកមាត់ទាំងអស់គ្នា ហើយគាត់រត់ឡើងគួរជាទីសបាយរីករាយហើយខ្ញុំនៅចាំកាលពីក្មេងបាទខ្ញុំបានទៅសាលារត់មកពីសាលាវិញប្រយៃដាក់កដាខៀនញ៉ាំបាយញ៉ាំទឹកហើយរត់ឡើងពេញតែនឹងអីបាទហើយនៅឯទួលកោកនោះភូមិច្រានដីខ្សាច់គឺខ្ញុំរត់ឡើងតាមដើមក្រាំដើមអំពិលបារាំងបាទហើយមើលទៅឃើញថា41នេះគាត់ដើរដែងរាក់តាក់ ចំពោះអ្នកទាំងអស់គ្នានឹងការពៀសន្តិសកភូមិផងបាទប៉ុន្តែបងប្អូនឃើញទស្សនវិទ្យាយ៉ាងស្រស់ស្អាតចេះនៅទីនោះគឺអ្នកទាំង3នោះទៅទីនោះគឺក្តៅណាស់បាទហើយឃើញមានដែរខ្សែមភូមិនេះចុះតងូតទឹកដោយសារក្តៅពេកបាទហើយយើងមើលទៅឃើញថាសកម្មភាពរស់ឬ Worker Man នៅទីនោះគឺមិនត្រជាក់ទេបាទហើយយើងបែរទៅមើលទស្សនវិទ្យាខាងការរស់នៅវិញបាទ ដំបូលសាំងឬសៃហើយក៏ចិញ្ចាំងក៏សាំងឬសៃដែរបាទយើងគិតមើលតែកដៅប៉ុណ្ណាក្នុងការរស់នៅហើយភាកច្រើនគាត់គាត់អត់មានថាវិការដើម្បីបងភ្លើងនឹងទិញចង្ហាលទេបាទហើយចង្ហាលក៏ថ្លៃភ្លើងក៏ថ្លៃហើយយើងគិតមើលទៅដូចរស់នៅក្នុងលអញ្ចឹងបាទគឺហើយផ្ទះគាត់មើលក៏ឃើញមកច្រកមកច្រកតូចតូចហ្នឹង បាទតើកដៅប៉ុណ្ណាតើមានអារម្មណ៍ថាមានការលំបាកយ៉ាងណាខ្លះបាទជួនកាលគាត់ចម្រើនម ਿਲ ុខទៀតផងដែរបាទប៉ុន្តែដោយសារអํานោយផលនៃធម្មជាតិនៅទីនោះគឺមានទឹកបាទគាត់អាចចុះទៅក្នុងទឹកនោះងូតទឹកនោះគឺជាការប្រាស្រ័យរបស់គាត់ដែលជួយឧបត្ថម្ភចំពោះគាត់នឹងជាអํานោយផលពីធម្មជាតិដល់ល្អព្រោះអីគ្មានអអ្វី ដើម្បីជិះទីប៉ឹងគ្មានអវ័យដើម្បីជិះមុខរបបពិតប្រកបដើម្បីជួយទៅដល់ជីវភាពទេបាទហើយយើងឃើញថាទស្សនវិជ្ជានៅទីនោះកំសត់មែនតែនបាទត្រឹមតែដីធ្នងទំនប់ប៉ុណ្ណោះដែលជាផ្លូវផងកន្លែងដើរផងហើយជាដីភូមិផងបាទតាលំបាក់យ៉ាងណាបាទបើបងប្អូនឃើញនៅទស្សនវិជ្ជាទាំងអស់នេះបងប្អូន ជាងជួយទៅដល់ពួកគាត់មិនចាំបាច់ច្រើនទេបាទគឺ5ដុល្លារ10ដុល្លារឲ្យគឺថាបងប្អូនចូលគ្នាទៅនឹងបានច្រើនអាចជួយមួយគ្រួសារម្ដងមួយគ្រួសារម្ដងគឺយើងជួយតែមានលក្ខណៈថាបើអ្នកខិតខំព្យាយាមយើងនឹងជួយតាមមើលគាត់យើងមិនបោះបង់ចោលគាត់ទេបាទយើងជួយមើលពួកគាត់ហើយថាគាត់មានការផ្លាស់ប្ដូរនៅក្នុងជីវភាពរស់នៅនិងផ្នត់គំនិតផ្សេងៗ យើងនឹងផ្ដល់ឲ្យពួកគាត់បើសិនជាចាស់ជរាបើបងប្អូនក្នុងគ្រួសារអាចអាណិតគាត់បាទដូចបងប្អូនមានពី3អ្នក5ដុល្លារម្នាក់5ដុល្លារម្នាក់គាត់បាន30 40ឬក៏50ដុល្លារនោះຕົកដូចជាជួយចាស់ជរាគាត់នោះនៅមិនបានយូរទេបាទពួកគាត់មានភាពធ្លាក់ចុះមើលឲ្យគឺมันអាចឡើងលើទេយើងគ្រាន់តែក្នុងការអាណិតអាសូរឬមួយក៏អ្នកដែលមានជំងឺបាទ គាត់ខិតខំប្រឹងប្រែងក្នុងការងារយើងអាចជួយថវិការរួមទាំងអស់គ្នាព្រោះគាត់មានតែម្នាក់យើងមានមនុស្សរាប់លានអ្នកឯណោះបាទតែម្នាក់មួយដុល្លារអាចជួយគាត់យកទៅបែរបានហើយបាទជាបាលហើយយើងប្រកួតប្រគងទៅដល់គាត់និងយើងមើលនៅផ្នែកកំណត់របស់គាត់យើងនឹងអាចជួយគាត់អំពីមុខរបបផ្សេងផ្សេងដើម្បីក្នុងការរសនៅនិងបានបំបត្តិនៅភាពក្រីក្រក្រដោយសារគាត់មានជីវភាពក្រណ bar អាចបញ្ជូនកូនទៅរៀនហើយនឹងកូននោះបានចំណេះវិជ្ជ <to> ានឹងមានគណិតប្រាជ្ញាខាងផ្នែកនៃ new technology ហើយនឹងជំនាន់ថ្មីថ្មីទៀតក៏អាចច្នៃការប្រឌិតហើយខ្ញុំឃើញនៅការច្នៃនឹងគណិតផ្សេងផ្សេងដែលគាត់សិក្សាមកពីអង្គការឬសាលាដូចជាបណ្ឌុសស័ទដូចជាមដាយកូនឈុនជាដើមឬរៀនពីអង្គការគាត់បណ្ឌុសស័ទ គឺបានយ៉ាងហោចណាក្នុងមួយថ្ងៃគាត់រកបាន30,000ប៉ុន្តែឥឡូវដោយសារកូនឈົນមានជីវភាពក្រណ៎បើឲ្យគាត់សម្រាកឲ្យគាត់កាត់សិល8ហើយបាទប៉ុន្តែគាត់ចូលចិត្តធ្វើបនធ្វើទៀនបាទគាត់ទៅបើសិនជាយើងជួយទៅដល់គាត់បន្តនៅភូមិកក់កដៅទៅដល់គាត់បាទគាត់នឹងមាននៅអនាគតគាត់នឹងមាននៅទ្រនំដល់សុខសានគឺជា ក៏ឡើងមួយដែលគ្មានសេចក្តីសង្ឃឹមនឹងភាពកក់ក្តៅនឹងទីពឹងជាទីបំផុតបាទហើយមួយទៀតក៏យើងជួយទៅដល់អ្នកដែរកំពុងតែខិតខំប្រឹងប្រែងដោយគ្មានដើមទុនបន្តិចបន្តួចហើយមួយទៀតក៏យើងជួយទៅដល់ថាដូចជាក្មេងអាណាថាដូចជាលោកយាយចាស់ចាស់ជាដើមក៏មានចៅតួតគាត់តែយើងយកទៅឯណាហើយយើងនឹង កិត្តគូរចំពោះរឿងទាំងអស់នេះក្រែងទៅមានសមាគមអង្គការណាបើសិនជាស្មាតុះបាត់ពីលោកយាយទៅយើងអាចជួយក្មេងនោះប៉ុន្តែនេះយើងមិនមានសមាគមឬអង្គការណាទេយើងគ្រាន់តែក្នុងការអាណិតអាសូរធ្វើជួយទៅដល់ពួកគាត់បាទនេះគឺអង្គការគឺបងប្អូនទាំងអស់គ្នានឹងឯងបាទហើយនឹងសមាគមគឺបងប្អូនទាំងអស់គ្នានឹងយើងរួមគ្នាបាទហើយ ដោយខ្ញុំបាទបានលើកយកមកពួកគាត់មានតម្រិះទេបាទពួកយើងដែលមើលខ្សែវីដេអូនេះគឺរាប់ពាន់រាប់ម៉ឺនរយផ្សាយអ្នកបើសិនជាយើងមានសទ្ធាច្រេះឆ្លាយើងអាចជួយគាត់1ដុល្លារម្នាក់យើងមិនអាចជួយគាត់ជាロボតទេបាទយើងបង្ហាញទឹករឿងបង្ហាញនៅរបៀបដែលគាត់អាចរោគត្រីបានហើយនឹងឲ្យមានភាពរងមមរោគដោយខ្លួនឯងបាទយើងមិនអាចចិញ្ចឹមគាត់មួយជីវិតទេគ្រាន់តែជាភ្នត់កំណត់ រន្តតែសកម្មភាពផ្ដោស្បៀងផ្ដោនៅទៅអវឌ្ឍុផ្ដោនៅសំភិរិយាជាតម្រូវការរបស់ពួកគាត់ដែលគាត់អាចធ្វើទៅបានបាទអញ្ចឹងបាទយើងមានចំណុច4គឺយើងជួយទៅដល់ក្មេងកំប្រីកំប្រាទុរគុតគឺអាណាថាយើងជួយទៅដល់ចាស់ជរាយើងជួយទៅដល់អ្នកមានជំងឺហើយយើងជួយទៅដល់ លោកអ្នកខំប្រឹងប្រែងបាទក្នុងការខិតខំប្រឹងប្រែងវិជាមនេះមិនថាអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់ឬមួយអ្នកទាបអ្នកខ្ពស់ទេបាទឲ្យទៅដល់សង្ការវិជាមតាំងចិត្តព្រោះអីយើងអាស្រ័យរសនៅបាយទឹកនំចំណីសម្លៀកបពែទីដ្ឋានអាស្រ័យព្រមទាំងឆ្នាំសង្កូវអវ័យជាដើមបាទយើងត្រូវមានកិច្ចការខិតខំប្រឹងប្រែងបាទ ការខិតខំប្រឹងប្រែងតស៊ូអត់ធន់នៅចំពោះបុគ្គលណាគួរដកក្នុងការគោរពបាទមិនថាតើបុគ្គលណាទេបាទព្រោះការកើតឡើងនេះមិនមែនជារឿងធម្មតាបុគ្គលអាចធ្វើបានទេបាទហើយយើងមើលទស្សនវិជ្ជាទាំងអស់នេះបាទយើងមើលទៅឃើញថាដង្ហែហើយពុទ្ធពវត្តិព្រមទាំងសម្បត្តិជួនបានខិតខំប្រឹងប្រែងលះបង់នៅពេលវេលាផ្សេងៗទៅទីនោះតាំងពីព្រឹកបាទម៉ោង9បន្ទាប់ពី បាទគាត់យកកូនដាក់សាលាហើយគាត់ទៅភូមិប្រេកថ្ៃនោះបាទដែលនៅខេត្តកណ្ដាលហើយនឹងបងប្អូនឃើញថាមើលទៅថ្ងៃជិតលិចតទៅហើយបាទគឺឃើញព្រៀងព្រៀងហើយគាត់មកដល់ផ្ទះវិញគឺថ្ងៃលិចតតែល្ងោមបាទគឺគឺទៅពួកគាត់ខិតខំប្រឹងប្រែងនិងមានភាពស្មោះត្រង់ណាស់បាទយើងបានគូអោយគោរពទៅដល់ពួកគាត់ហើយខ្ញុំបាទនៅទីនេះក្រាន់តើជាអ្នកជួយជំរុញនឹង ជួយយកនៅខ្សែវីដេអូទាំងអស់នេះដើម្បីផ្សព្វផ្សាយចែកជូនទៅដល់បងប្អូនដែលនៅឯអូវស៊ីគឺនៅឯនាយសមុទ្រឯណេះដែលរស់នៅជាមួយខ្ញុំបាទជីវភាពសរដាក់សរៀងគ្នានេះឲ្យបានដឹងព្រោះមានតែយើងដែលមានជីវភាពយ៉ាងនេះទេបាទតើបយើងយល់អំពីពួកគាត់យ៉ាងច្បាស់ បើគេជីវភាពក៏ប្រពោគឲ្យมันអាចយល់នៅអារម្មណ៍ទាំងអស់នេះទេបាទព្រោះអីមានការអប់ផ្ពើមថានាំឲ្យសយនាំឲ្យហុងសយចុះអីចឹងទៅបាទប៉ុន្តែខ្ញុំមិនយល់ចឹងទេខ្ញុំមានទឹកចិត្តអាណិតដល់ពួកគាត់ខ្ញុំចង់ជួយដល់ពួកគាត់តាមលទ្ធភាពអ្វីដែលខ្ញុំអាចជួយទៅបានបាទវីដេអូទាំងអស់នេះ គឺខ្ញុំយកមកដើម្បីជួយជំរុញដើម្បីជួយផ្សព្វផ្សាយនៅសកម្មភាពផ្សេងផ្សេងឲ្យវាមានភាពរលូនទៅបាទហើយទោះបីខ្ញុំមិនបានតន់ចុះទៅស្រុកខ្មែរពិតមែនប៉ុន្តែឌួងចិត្តរបស់ខ្ញុំកំឡុងកាយកំឡុងចិត្តគឺខ្ញុំបញ្ជូនហើយនឹងជាទីពឹងនឹងជាដល់នៅក្នុងសេចក្តីសង្ឃឹមចំពោះអ្នកទាំង3អ្នកនោះឲ្យតែកំពុងតែធ្វើជារៀងរាល់ថ្ងៃបាទនៅសកម្មភាពផ្សេងផ្សេងបាទហើយ ខ្ញុំបាទマイគរមកឬកមកសំអល់បាទដល់នៅទីបញ្ចប់ហើយអំពីនរអបងប្អូនទៅទស្សនានៅឯភូមិព្រៃថ្ៃឃុំរកាខ្ពស់នៅឯស្រុកស្អាងខេត្តកណ្ដាលបាទនឹងវិលត្រឡប់ជួបបងប្អូនស្អែកជាថ្មីទៀតហើយបងប្អូនទាំងអស់គ្នាបើចង់ជួយទៅដល់គាត់ក៏សូមតាមដានតាម Facebook របស់ខ្ញុំបាទ Charlie マイគរមកឬមួយក៏ Facebook របស់ ពុតតហើយនឹងពុវត្តិប្រាំត្រាងសបាត់ជុន ទៀតផងដែរបាទរាល់កំហុសឆ្គងខ្ញុំបាទម៉ៃកលមកឬក៏មកសំអល់ក៏សូមអរព្រះអាស្ឋ័យក៏សូមឲ្យបងប្អូនទាំងអស់គ្នាសុខសบายទាំងអស់គ្នារកសីមានបានសុខភាពល្អលំអទៅដោយសុភមង្គលយល់នៅការពិតកំណត់ឆ្លៀសវ័យក្នុងការប្រកបមុខរបរហើយនឹងមានសុខភាពល្អទាំងអស់គ្នាបានមកសុទ្ធតែសេចក្តីសុខលីទុកនៅក្នុងផ្ទះចែករំលែកនៅសេចក្តីសុខនេះទៅដល់អ្នកទាំងអស់គ្នាព្រមបានដូចជាមុលុបឈើដែលដោះឡើងទៅ ជាទៅជុំចំពោះអ្នកដែលចង់ជ្រោកបាទហើយខ្ញុំបាទក្រសួងគរូបលីមានប្រមាណប៉ុណ្ណេះបាទសូមអរគុណច្រើនបាទ